OK ហ្នឹងហើយអ្នកគ្នាគឺថាថ្ងៃហ្នឹងខ្ញុំមកចាប់ skin ខោអាវចេញថ្មីគ្នាយើងគឺថាខោអាវនេះគឺជាខោអាវ OB 54ដែលគេទើបនឹង update គ្នាយើងឥឡូវគឺថាធ្វើការដាក់5 spin ដំបូងទៅទឹងទឹងអូអត់បាត់ទៅហើយគ្នាយើងថាខោអាវនេះស្អាតនឹងស្រឡាញ់ដែរគ្នាយើងហើយដាក់5 spin ទៅម្ដងទៀតគ្នាយើងអូចប់ចូលតែគុណ1គ្នាយើងពាន់តែមុនហ្នឹងអត់បានទេយ៉ាងមកទៅហើយគឺថាយើងចាប់តទៀតទៅចង់បានអាវប្រុសនេះតែវាអត់បានទេមើលគេយើងចង់ដឹងថាខ្ញុំចំណាយអស់ប៉ុន្មានអញ្ចឹងគឺមើលអស់គ្នាហើយដាក់5 spin ដំបូងទៅទៀតអត់ចូលគ្នាអើយសយចុយអ่ะខោនខ្ញុំចាប់5 spin ទៀតអឺបានតែមួយមួយហ្នឹងដាក់ទៅថែមទៀតម្ដងឥឡូវយើងដាក់5 spin ទៀតហ្មងអញ្ចឹងអត់ទៀត Time to slice and dice. តែឥឡូវយើងសល់ពេជ្រ100ដែរដាក់ថែមទៀតអត់បានទេយើងអើយចូលតែមួយមួយ Time to slice and dice. Time to slice and តោះឥឡូវយើងថាយើងធ្វើការថែម1000តំបន់ថែមទៀតគ្នាយើងចុចវាឲ្យតិចមកឲ្យបានអញ្ចឹងអត់ទៀតទេគ្នាយើងអើយតែដាក់5 spin ទៀតទឹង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 សៀងបាត់គឺថាយើងធ្វើការបន្លប់វាបន្តិចមកដើម្បីឲ្យ Free Fire បែកញ៉ាងគ្នាយើងដាក់យកដាក់យកមក5 spin ជាលើកទី1ទៅទៀតមិនជាលើកទីម៉ានតែថាលើកទី1នេះអត់ទៀតចង់ចង់បានអាវប្រុសគ្នាយើងគឺយើងការស្រឡាញ់ហ្នឹងតើមើលការចាប់របស់ខ្ញុំហ្មងចង់ដឹងចំណាយប្រហែលអញ្ចឹងគឺហ្នឹងហើយគ្នាយើងខ្ញុំភ្លេចមើលគឺថាឥឡូវ point យើងអាការដំបងនេះគឺគ្រូតាថា250អាចដូរបានមួយខ្ញុំភ្លេចមើលតើឥឡូវយើងចូលដូរហ្មងចុចវាមួយមួយ OK បានហើយពីយើងគេថាកៅថ្មីអានេះគេមិនមែន OB 54នេះយើងគេថា98អញ្ចឹងគ្រប់ខួប9ឆ្នាំរបស់ Free Fire ឥឡូវយើងបានអាវថ្មីចូលទៅពាក់មួយហ្មងហើយដល់វាស្អាតស្អាតអញ្ចឹងហើយវីដេអូនេះគ្នាមួយឥឡូវតោះគ្នាយើងវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរ bye bye.